ตักบอลบ้านเนี่ยมือบ้านใบเนี่ยบุญเนี่ยไอ้จังบอลนั้นมันถึงง้อลายซัวแปะบอลหนึ่งกายเพียเรื่องใส่เน็ตจมูกหนึ่งthì là có mà mắt và châu của mình bán và người ta túa hồi giờ gặp giá xín cái đôi chia khi cầm điếng có một con châu của mình bán không cả bao nhiêu ngó xua như mà đó không cả lại đến hai châu của mình máu cho mình bộ xài rồi của mình bạn các cô viên lái xe net nâng giá xín có trên chất châu ngày của thầy đấy hồi tập đạp và cà phê nhưng cái nhà miền này thì cho ban được tôi khi này khai thấy cổ việc vô khang tại nên này khai thấy cổ việc đây có control thì hàng là có Muhammad và Muhammad hay tập nhóm cứ tập khu này cứ tại nên bông bông khoai và là có cô lại và khai nhận cô lại cái bông bông khoai và cứ điểm lên hoặc cứ cà phê cây chua hai nhân ca khai thác cà phê thì cũng bọc và bọc còn mùi muối này và chân cứ mà phải nét còn miền trừ là có với mình và với mình nè đài của vùng tây láng trên khang về bánh bón đi và thời sầm đạp của con cứ miền cây mình chỉ cũng cứ hai nơi miền đạp đầy gặp là có đúng lươn tích và bờ dương dọc một phiếp chỉ muốn mà hà mặt mà hà mặt như đang cái thằng con sân cùng thêm hà mặtนี่คือมาตรฐานนี่คือกระพงแต่สูบเลี้ยงคลั่งในក្នុងđây Campuchia bao nhiêu hay là con hà mặtนี่คือกดhộp chọn hỏi ba cái lâu tôiกดhộp chọn hỏi và tăng pi bích sân hạ tăng pi đẹp mây tăng pi bồn tông cún mai tăng pi lông pi sân rồi hộ đọc cút cho môi năng sân hạ mà xa tiền và lại đi thì quạt tiêm chụp cho mình là cô lái xe net và hỏi một vòng mà hà mắt thì quạt miền A mà mắt và tam cái tới cái quạt chịu thiệt là có đây cho chất hẹ rồi làm đấy hai người cá cho chặt có vài cùng và làm hà mắt này chẳng cứ ở một vòng có kim bây giờ này và hai thằng thằng có tu vào quạt bạc hàng từ làm chắc cũngคือhà mắtคือtu vào quạt từ đó này cho mình từ nông po đó là có con mai dươngเรียนไว้ประมาณตักบันชานติดแบบต้องเอายืงจันยืงไปจากไว้ค้นยืงจุดคนหนึ่งลาก็บอเต้ยืงbị bạตบกีบlàm tật và chânยืงcủa bà chânสำหรับกูในตั้งปีนี้คือยังดังนักทาอย่างแบบbà sân chơiไฟเน็ตกดทัวร์การหัดบานตักดอลกดอัดเมียนกระตับกันอัดเมียนเพื่อกันเต็มคนนาเต้bàในตั้งปีนี้ถึงลิงนี่เราเลยนะbàคือbà phía rồiคือbà nhung cất đóคือเมียนตลอดlàห้าซับหรือก็หกซับแต่ซับbàมันai đã chơi bà mà lại để chơi là cú này cứ miền đồng hút đôi kia bà sân chia xây bà sân chia mà hai mắt có khe thằng bị tí ná chứ ai vừa ấy mà hai mặt nó cứ ai nhưng bay cái thằng thầy cây mọi loạt này ở khi dùng bánh chắc thằng đáp cây thế này nó cứ dừng mưa mình tao ăn bằng con này đi chỉ lồng sạch bà thằng thì còn có rồng bay rồi thành này chân đáp tay nét bích và sân chia tay nét con riêng sung tích và sân chia mà hai mắt con rồi chương thép sung tuôn từ tay nét cho là đòn hay chia dương châu chọn mua vài cũng cho bán hết hạ tay nét nâng ai thì nâng ba không ca chụp cột mùi nâng mà hai mắt đi để thả ra một hai mắt có đang ngay ba không có từng gì nhưng có từng ca chặt co vài cũng hay tay thử quay làm bây tục mùi nâng là co hiện đi bà là co hiện đấy cứ dương bị bạn tục này ba là co đẹp bạch chặt của co vài cung đấy cứ bị bạn tục này bà cũng đang dương bị bạn rồi bạch ở xa bạch ở tục có này bảo sân chia dương trời bạch hay là chạy trên cái chặt vào con dương vay được nặng đà hiên xây tăng hiên xây lá là nó cứ đây này là ai chụp chảy ta bảo thế nên vay tròn nhưng mà hai mặt tiền là thì cho bà ha đây này là ai trắng và hai mặt đo được chất tập rồi và bảo sân chia tay lên mình vay cái này ha tranh làm phim sang ta chúng mình thầy viên tranh châu nó cứ ai trong sự quan trị nè và đây là thầy net quạt cho vài trong chúng mình hai mặt thế nó cứ tranh hai mặt cứ chất thật rồi cứ tranh hai mặt đây và làm dùng kết và tại bà sân chia tay net quạt sử dụng vay chạ tranh vay làm chạ kịch vì để mà hai mặt cho mày chặt thì cũng còn hai hơi tranh hay tốt nó cứ ai thì không nè và chứ chăm ha ca cô đầu viên là cô một đầu tiên là cô chùm răng không này
ការប្រកួតតាមខ្សែបាល់ក្រុមទៅបាទយើងមើលច្បាស់ទៅចម្រើនអាចយកឈ្នះមន្ទីរបានគឺអាស្រ័យទៅលើការប្រើបាច់ហ្នឹងបាទអញ្ចឹងគឺសង្គមថាសែនណេតនឹងអាចប្រើបាច់ហ្នឹងយកឈ្នះមហាម៉ាត់បានតែតែអ្វីដែលខ្ញុំគិតគឺមហាម៉ាត់60គឺសែនណេតមានទួលេខតែ40%បាទអាចយកឈ្នះមហាម៉ាត់បានបាទហើយមួយទៀតយើងជាប់រឿងតែម្ដងទៅពាក់ព័ន្ធនឹងកីឡាករយ៉ាស៊ីនបាទយ៉ាស៊ីនជាមួយនឹងកីឡាករហ៊ីគំរៀនបាទបងប្អូនកីឡាករទាំងពីរនេះគឺធ្លាប់ជួបគ្នាមួយសាយបាទពេលនោះគឺកីឡាករហ៊ីគំរៀនគឺគាត់ទទួលបានជ័យទៅលើកីឡាករយ៉ាស៊ីនបាទយ៉ាស៊ីនបាទតែពេលដែលយ៉ាស៊ីនទៅមកប្រកួតស្រុកខ្មែរដំបងបាទគុំតែបច្ចុប្បន្ននេះគឺបានកយ៉ាស៊ីននេះគឺពិបាកនឹងរកកីឡាករទប់គាត់បាទក្នុងប្រភេទទម្ងន់54គីឡូក្រាមប្រមាណទប់គាត់បាទគឺគាត់ជាកីឡាករដែលថាមានមហិច្ឆតាក្នុងការប្រយុទ្ធក្នុងការប្រកួតណាបាទបើគឺទៅកីឡាករបរទេសដែលគាត់មហាត់ស្រុកខ្មែរយើងថ្ងៃនេះគាត់មហាត់ស្រុកខ្មែរគឺគាត់មានការថាមានទឹកចិត្តក្នុងការបង្ហាត់បាទថាពេលគាត់បង្ហាត់ទៅគឺគាត់មានឱកាសក្នុងការប្រកួតច្រើនបាទខុសពីគាត់បង្ហាត់នៅប្រទេសថៃការគាត់បង្ហាត់នៅប្រទេសថៃល្អយ៉ាងណាក៏ដោយគាត់ថៃគេអត់ទៅឲ្យកីឡាករបរទេសប្រកួតច្រើននៅក្នុងប្រទេសគេដែរបាទគេឲ្យប្រកួតតាមគឺជាបរិយាបាត់អីទេគេមិនទៅឲ្យប្រកួតនៅក្នុងខ្សែមានថៃធំគេទេបាទគេមិនថាមិនឲ្យប្រកួតទេឲ្យតិចមែនតើបាទលើកលែងតែនៅក្នុងកម្មវិធីប៉ុននេះអញ្ចឹងគឺគេផ្ដល់ឱកាសឲ្យជនជាតិគេខ្លាំងបាទគឺជនជាតិថៃគេខ្លាំងបាទដើម្បីឲ្យមានឱកាសក្នុងការប្រកួតព្រួយកីឡាករថៃច្រើនបាទរាប់សែនរាប់ម៉ឺននាក់បាទរាប់សែននាក់បាទអញ្ចឹងគឺទីផ្សាររបស់ប្រទេសថៃវាជាទៀតដែរអញ្ចឹងគឺហើយបើនៅកម្ពុជាយើងសម្បូរថៃវាមែនគាត់តែកីឡាករយើងតិចបាទយើងតិចណាស់កីឡាករជួមកយើងរាប់បាន10នាក់ផងរងហើយលំដាប់ A រាប់បាន10នាក់ទេបាទរាប់បាន10នាក់ត្រឹមត្រូវទេបាទថាតែពេលថាទៅគាត់ឈឺបាទអញ្ចឹងគឺយើងតិចមែនតើអញ្ចឹងគឺយើងសង្គមថាយើងនឹងវិវត្តខ្លួនហើយឥឡូវយើងជជែកពីយ៉ាស៊ីនបាទយ៉ាស៊ីនអពុតប្រកបហើយនឹងមហាម៉ាត់គឺស្តៀងគ្នាប៉ុន្តែគាត់ថាយ៉ាស៊ីនគាត់ប្រកួតជាងការជាងមហាម៉ាត់បន្តិចបាទដល់តែការត្រង់អីដល់ថាយ៉ាស៊ីនគឺគាត់គឺប្រភេទគាត់គឺកីឡាករវាយជង្គង់ស្អិតណាស់បាទខ្ញុំឃើញគាត់ប្រកួតមួយតែថ្ងៃមុនគាត់ចាប់ហើយគាត់ព្យាយាមបុកជង្គង់ទួនទៅលើគេថាឆ្អឹងជំនីរបស់រ៉ាដេតបាទធ្វើឲ្យរ៉ាដេតគាំងអស់បាច់ប្រើបាច់អីក៏ប្រើអត់ចេញបាទប្រើបាច់យើងប្រើអត់ចេញបាទអញ្ចឹងគឺពិបាកបាទបងប្អូនចូលមើលសុំខមមិនមួយមកបងបាទអត់មានឃើញការខមមិនបាទបងណាបាទសុំខមមិនមួយមកបាទហើយខ្ញុំបាទឃើញការខមមិនបាទហើយឃើញមេដៃអញ្ចឹងខ្ញុំចែកមេដៃមួយផងបាទដើម្បីខ្ញុំឃើញអត់ឃើញខមមិនបាទអត់ឃើញមេដៃអញ្ចឹងខ្ញុំអត់ឃើញការខមមិនទេបាទអញ្ចឹងបាទមេដៃក៏ឃើញដែរបាទបងប្អូនខ្ញុំចែកមួយមើលbằng cửa còn xây á mấy lần xe đây lâu chưa ta không có gì to tiền và chắc là khơi nhà giả xin cái con chia phê là cô chặtគ្រប់ច្រកបាទទាំងចំហៀងទាំងកទាំងត្រង់គឺគាត់ចេះអាវុធក្បួនការចាប់គឺសង្ហាទាំងអស់ហើយបាទទាំងអស់ហើយបាទហើយក្រោមគាត់ប្រកែកចាប់ដែរបាទហើយកម្លាំងគាត់គឺខ្លាំងណាស់បាទជាពិសេសការវាយកែងរបស់គាត់ការវាយកែងកាត់ហើយនឹងកាត់ប្រូរបស់គាត់អញ្ចឹងកីឡាករមួយគឺប្រូគឺពីបានប្រូរបស់គាត់បាទបើយ៉ាងស៊ីនអាចចាញ់យូរត្រាតែបែកអញ្ញាថាឈប់បើសិនជាមិនបែកទេច្បាស់ណាស់ថាគម្រាមគឺពិបាកនឹងយកយ៉ាងស៊ីនណាបាននៅថ្ងៃប្រកួតខាងមុខនេះបាទអញ្ចឹងគឺអ្វីដែលខ្ញុំគិតគឺយ៉ាស៊ីនគឺខ្ញុំគិតថាអាចមានក្តីឈ្នះគម្រាមទៅដល់ 70% ទៅ 80% បាទតែអាចយកហ៊ីគម្រាមបានបាទអញ្ចឹងគឺគម្រាមគឺគាត់មានជំនាញរបស់គាត់គឺតតបាទការតតជំនាញគិតបុកសិញបាទពីច្រើនគាត់គិតបុកសិញហើយជង្គង់ក៏គម្រាមល្អដែរក៏ប៉ុន្តែគាត់ថាខ្លាចម្យ៉ាងគឺចាញ់ម្យ៉ាងគឺចាញ់កម្លាំងរបស់យ៉ាស៊ីនតែម្ដងបាទយ៉ាស៊ីនគឺគាត់ប្រកួត6ទឹក3ទឹកហើយ3ទឹកទៀតគឺកម្លាំងគាត់មិនសុខសោះបាទអញ្ចឹងគឺពិបាកនឹងទប់កីឡាករយ៉ាស៊ីនណាបាទលើកទី1ឯថាការចាញ់របស់យ៉ាស៊ីនដូចអត់ខុសពីការ
ចាញ់យ៉ាស៊ីនចាញ់ប្រដេតម៉ានេះបាទចាញ់ប្រដេតហើយមកសងសឹកគឺយ៉ាស៊ីនបានចាប់ក្បាច់ប្រដេតជាប់អស់ហើយសម្រាប់ចម្រៀងគឺខ្ញុំជឿជាក់ថាយ៉ាស៊ីនក៏អាចចាប់ក្បាច់ចម្រៀងជាប់ដែរបាទហើយពីនេះគឺបញ្ចុះគ្នាគឺ5ទឹកពេញចេះគឺទាំងកម្លាំងទាំងការប្រយុទ្ធនេះគឺច្បាស់ថាកម្លាំងគឺហ៊ីកម្រៀងអាចទៅស្រុតបាទអាចទៅស្រុតកម្លាំងទឹកណាមួយដោយសារតែកីឡាករយ៉ាស៊ីនមហាម៉ាត់យ៉ាស៊ីនគឺបុកបាទអញ្ចឹងសម្រាប់គូទាំងពីរនេះគឺបងប្អូនកុំមានការគេហៅថាចិត្តនិយមបាទយើងពិភាក្សាដើម្បីតែចំណេញរបស់កម្មវិធីប្រកួតដូចជាគុណខ្មែរយើងទេអញ្ចឹងគឺខ្ញុំសូមយកកីឡាករបរទេសទាំងពីរបាទគឺយ៉ាស៊ីនហើយនឹងហ៊ីគំរៀងបាទយ៉ាស៊ីនហើយនឹងកីឡាករមហាម៉ាត់បាទហើយយើងរំគូទៀតបាទគូទៀតនេះគឺការប្រកួតរវាងកីឡាករម៉ូតាសាដែលគាត់ជាអ៊ីរ៉ង់បាទជាអ៊ីរ៉ង់ដែលគាត់មកថាមករួមប្រសពខ្មែរយើងណាគាត់យកឈ្នះកីឡាករទុនទធីយកឈ្នះកីឡាករឈឿនល្បីយកឈ្នះកីឡាករជាច្រើនទៀតបាទតែគាត់រងបរាជ័យក្រុមបែកកីឡាករធៀបឡៃយន្ទ្រាបាទការបងណាបាទហើយឥឡូវនេះគឺគាត់គេថាមានគេថាគឺគាត់ស្លៀកប្រយុទ្ធគាត់គឺកាចហើយហាវធ្ងន់បាទយើងឃើញការប្រកួតគាត់កន្លងទៅគឺតាមគាត់បដូរមក KKM មកដូចជាមិនទាន់ចាញ់ទេបាទមិនទាន់ចាញ់ទេហើយសប្តាហ៍នេះគាត់មានតែជួបគ្នាកីឡាករកងចាក់ណាអញ្ចឹងអ្នកទាំងពីរនេះបើខ្ញុំតាមស្ដាប់ទៅដំណឹងពីមុនមកគឺអ្នកទាំងពីរនេះគឺអត់ចង់ប្រកួតគ្នាទេដែលអ្នកទាំងពីរនេះគឺសូថាម៉ូតាសានិងក្រុមចាក់ស្គាល់គ្នាជាមិត្តភក្តិគ្នាអញ្ចឹងណាក្រោយមកក៏ខ្ញុំដឹងថាមិនដែរគឺប្រម៉ូទ័រអាចធ្វើគាត់ប្រកួតគ្នាបានអញ្ចឹងក៏ខ្ញុំមិនដឹងដែរព្រោះខ្ញុំអត់ពាក់ព័ន្ធទេអញ្ចឹងតែគាត់ថាខ្ញុំវិភាគសម្រាប់ក្រុមចាក់គឺគាត់បាយតែ71 72 73ទេអញ្ចឹងណាបាទគីឡូគាត់71 72 73ទេតែបើជួបជាមួយកីឡាករម៉ូតាសានេះគឺច្បាស់ថាម៉ូតាសាគឺ76 77ហើយបាទ71 77ហើយអញ្ចឹងគឺគីឡូនៅទាំងពីរនេះគឺបើយើងគិតទៅគឺក្រុមចាក់អាចបន្តជាងតែខ្ញុំដឹងថាគេណាត់វាយគីឡូប្រហែលបាទអញ្ចឹងណាបាទបើសិនវាយ75 76អាហ្នឹងគឺច្បាស់ថាក្រុមចាក់ខ្ញុំជឿថាក្រុមចាក់មិនអាចទប់ម៉ូតាសាបានទេបាទគឺអាចនឹងមិនចាប់ទឹកទៀតបាទតាមការដឹងរបស់ខ្ញុំខាងណាបាទទោះបីយ៉ាងណាហើយពួកការប្រកួតនេះគឺប្រហែលជាមិនអាចចាប់ទឹកទេបាទបើមិនទឹកមួយគឺទឹកពីរតែម្ដងគឺបងប្អូនខ្លះថាចាំមើលក្រុមចាក់តតឲ្យខូចដៃអីខូចអីចេះចុះហ្នឹងថាមិនអាចទេបងប្អូនណាមិនអាចទេបាទមិនអាចទេបាទហើយបើវាយកង់តូចកង់ទៀតចូលជំនាញរបស់ម៉ូតាសាបឡើយបាទអញ្ចឹងគឺមិនអាចទេបាទអញ្ចឹងគឺខ្ញុំវិភាគផ្សេងតែម្ដងគឺអ្នកទាំងពីរនេះគឺច្បាស់ថាម៉ូតាសាសង្ឃឹមបាទ 100% ហើយអាចនឹងព្រួអីក្រុមចាក់ស្លាប់ទៀតគឺតាមអារម្មណ៍របស់ខ្ញុំបាទតាមអារម្មណ៍របស់ខ្ញុំបាទអញ្ចឹងគឺអ្នកទាំងពីរនេះគឺខ្ញុំអត់វិចារទេគឺខ្ញុំជឿថាម៉ូតាសានឹងយកជ័យទៅលើក្រុមចាក់ព្រួក្រុមចាក់ឲ្យស្លាប់ទឹកទី2បាទទៅតាមបានអត់មានការវិនិច្ឆ័យអីច្រើនទេបាទចឹងថាបងប្អូនក៏យកឃើញយ៉ាងណាក៏ស្រាវជ្រាវបងប្អូនទៅបាទអីហ្នឹងបាយអីហ្នឹងគេស្លទេបាទស្លយ៉ាងឆាមែនសហើយឆាទៅស្ងោទឹមបារាំងជាមួយសាច់គោជាមួយទៅស្ងោវិញណាបងទូតាយកឲ្យដល់គេដល់នឹងគេឆាទៅស្ងោណារវល់យកបើចឹងអត់មានជ្រក់អត់មានក្រូចឆ្មាគេមិនអត់ឃើញឃើញមេដៃអត់ឃើញទេអត់ដឹងជ្រក់អីដល់អស់បាទយើងប្រាប់ការឡាយហ្នឹងបាទថាតែខ្ញុំបានវិភាគតែ3គូទេគឺគូរៀងក្រុងចាក់ហើយនឹងម៉ូតាសាហើយនឹងមហាម៉ាត់ក៏ដូចជាយ៉ាស៊ីនបាទដែលត្រូវបងប្អូនជួយគ្រប់គ្រងអស់គ្នាការប្រកួតថ្ងៃមុខបាទថាតែការដែលថាតែការឡាយនេះគឺយើងអត់បានឃើញខមមិនហើយបានជជែកលេងមួយបងប្អូនអញ្ចឹងគឺបាទហើយឲ្យឃើញខមមិនអត់ឃើញគេថាអត់ឃើញអ្នកចូលមើលអញ្ចឹងយើងពិបាកជជែកជាមួយបងប្អូនបាទសូមឲ្យទោសបាទ